អស់ពីប្រអប់ខ្ញុំបានដើរមែនទេនបាត់បាត់ឈឺតាមក្បាលជង្គង់តាមរាមជើងឲ្យអស់ហើយអាកាហាយបាត់ជើងក៏ខ្ញុំបាត់ បាទ ចាបានថាឆ្នាំលោកគ្រូនេះប្រកែស័ក្តិសិទ្ធិណាស់បើបងប្អូនណាឈឺដូចខ្ញុំនេះសូមជាវឆ្នាំនេះទៅលេបអត់ខុសបំណងទេព្រោះខ្ញុំឈឺណាស់ ជំរាបសួរអ្នកមីង ចាជម្រាបសួរលោកគ្រូ បាទអនុញ្ញាតសូមស្គាល់ឈ្មោះផងអ្នកមីង ចាខ្ញុំឈ្មោះរុនសារ៉េតខ្ញុំអាយុ51 បាទ51 ចា បច្ចុប្បន្នអ្នកមីងរស់នៅភូមិឃុំអ្វីដែរ នៅខេត្តឧត្តរមានជ័យណឯងភូមិកូនក្រៀលសង្កាត់កូនក្រៀលខ្ញុំឈឺសន្លាក់លោកគ្រូ អូ ឈឺខ្ញុំហើមដៃហើមជើង ក្តៅបាតដៃក្តៅបាតជើង បាទ តែក្នុងពោះខ្ញុំក៏ក្តៅណាស់លោកគ្រូ អូ ក្តៅខ្ញុំដាក់កម្មាទាំងយប់ទាំងថ្ងៃកម្មាខ្ញុំจะលក់ទឹកណាលោកគ្រូ បាទ ខ្ញុំដាក់ពោះខ្ញុំចេះក្តៅណាស់ចាហើមលឹបលោកគ្រូ បាទ នេះហើមឡើងលឹបលឹបជើងអានេះអស់ដល់ពេលទៅល្ងាចឡើងក៏ឲ្យទៅកូនឯងច្បាច់ដៃច្បាច់ជើង អូល្ងាចឡើងច្បាច់ហ៎ ចាល្ងាចឡើងច្បាច់ហើយហើយកូនមកច្បាច់កូនខ្ញុំក៏ចេះថាម៉ែអើយក្តៅណាស់បាត់ជើងម៉ែឯងក្តៅដូចយើងយកភ្លើងមកដាក់អើកូនធ្វើម៉េចបើម៉ែក្តៅហើយម៉ែលេបថ្នាំអុយគុំត្រូវ បាទ មិនដឹងធ្វើម៉េចដែលមិនទាន់បានលេបថ្នាំហូវីអឺ វីហូប ឈ្មោះអីលោកគ្រូ វីហូប វីហូបនេះ បាទ សម្រាប់ពីម៉ោង8អញ្ចេះដល់ម៉ោង10ខ្ញុំភ្ញាក់ភ្ញាក់អត់ដេកវាស់ព្រឹកលោកគ្រូ អូ មានដល់ប៉ុណ្ណេះទៀត ទៅដល់ភ្លឺហ្មង ចាទៅភ្លឺដែលខ្ញុំអត់ទាន់ហូបថ្នាំនេះលោកគ្រូ បាទ ម្ដងខ្ញុំហូបពីរលព្រា អឺ ហើយបើមានខ្ញុំប៉ុណ្ណេះទៅហូបបាយពីរលព្រាមិនគ្រប់ បាទ លោកគ្រូហូបទៅដូចមិនដែរមិននឹងជាបាយធ្លាក់ទៅណាតែល្វើយចេះតែតែល្វើយ បាទ ដល់ពេលណាខ្ញុំហូបថ្នាំនេះលោកគ្រូបាយខ្ញុំហូបបើថាដុសពីរវែកខ្ញុំអស់ពីរវែកបាយក៏ហូបបានលោកគ្រូក្តៅណាស់ខ្ញុំថាក្តៅក្តៅមែនទែនពោះខ្ញុំបើសិនថាមាននេះដឹងជាប្រហែលអង្សាទេលោកគ្រូក្តៅណា អញ្ចឹងអាការៈរបស់អ្នកមីងបាទហើមដៃហើមជើងយើងក្តៅក្នុងពោះនេះឈឺរយៈពេលប៉ុន្មានហើយ ខ្ញុំ2ឆ្នាំ 2ឆ្នាំ ហើយលោកគ្រូចា កន្លង 2 ឆ្នាំ ទៅហ្នឹងអ្នកមីងទៅដល់ពេទ្យណាខ្លះដែរលប់ព្យាបាល ពេលយើងនិយាយទៅក៏មិនហៅឈ្មោះពេទ្យ បាទ លោកគ្រូ បាទ ចាអ៊ីដំដែកខ្ញុំពិនិត្យ5ដង អូ ហើយ ក៏ខេត្ត មក សៀមរាបណោះ ចា អូ ហើយដែលមិនទាន់យកថ្នាំនេះខ្ញុំចូលពេទ្យសម្ភពគេថាប៉កែណាស់មើលប៉កែដល់ពេលខ្ញុំទៅលោកគ្រូអស់24ម៉ឺន24ម៉ឺនហើយថ្នាំខ្ញុំលេបបន្ត3អាទិត្យទៀតមួយអាទិត្យ10ម៉ឺន បាទ ដល់ពេលខ្ញុំលេបទៅអត់បាត់ទេលោកគ្រូចាអត់បាត់ទេនៅតែក្តៅនៅតែឈឺព្រោះខ្ញុំអស់លទ្ធភាពមើលហើយគូសម្រាប់សិន បាទ ដល់ពេលប្តីខ្ញុំតាកតងទៅថ្នាំនេះបានប៉កែ បាទ ប៉កែមែនលោកគ្រូ អញ្ចឹងអ្នកមីងការចំណាយម្ដងម្ដងនៅអឺកន្លែងដែលយើងធ្លាប់ទៅហ្នឹងអស់ច្រើនទេពេលហ្នឹង អស់ច្រើនលោកគ្រូ មួយជើងមួយជើងហ្មងអស់ហ្មងអ្នកមីង ដល់ថាគេមើលទៅឃើញរោគយើងថាវាឈឺនេះឈឺនោះទៅអស់ត្រឹម20ម៉ឺនណា5 10ម៉ឺន30ម៉ឺនហើយលោកគ្រូយើងទៅរយណាទឿនដែលយើងស្រុកស្រែណា យើងសរុបរយៈពេលនៃការឈឺរបស់អ្នកមីង2ឆ្នាំអ្នកមីងអស់សង្ឃឹមទេ អស់សង្ឃឹមហ៎លោកគ្រូ បាទ អស់សង្ឃឹមថាយើងមិនដឹងថាទៅរកទៅរកអីណាបានយកមកមើលខ្លួនណាលោកគ្រូពីមុនដំបូងខ្ញុំអាចដើរបានលោកគ្រូ បាទ ដើរបានតិចតិចដល់ទៅពេលថាចូលខ្ញុំតែខ្ញុំនិយាយទៅថា2ឆ្នាំទៅលោកគ្រូ បាទ ខ្ញុំដេកនៅកន្ទេល អូ ដេកនៅក្នុងកន្ទេលទៅគឺប្តីគេចេះតែផ្សងណាលោកគ្រូដែលគេដើរបានណាគឺអត់ដើរបានចេះតែផ្សងមើលទៅដល់ពេលថាខ្ញុំអស់លទ្ធភាពថ្នាំអ៊ីនេះថ្នាំអ៊ីនោះហើយលោកគ្រូ បាទ ប្តីខ្ញុំក៏បើកឆាតមើលបើកឆាតមើលទៅឃើញថ្នាំលោកគ្រូថាប្រកែណាស់រឿងឈឺសន្លាក់ខ្ញុំខ្លាំងខ្លាំងរឿងសន្លាក់ បាទ មុនដំបូងខ្ញុំហូបមកប្រទេសនោះវាមកប្រអប់នោះ3ប្រទេសលោកគ្រូចា3ប្រទេសនោះយើងហូបបានកន្លះខែ បាទ តែខ្ញុំហូបអស់មកប្រទេសនោះហើយខ្ញុំធូរ អូ ខ្ញុំធូរ ធូរ ចា កន្លែងណា ធូរ គេអ្នកមីង ធូរដូចថាធូរយើងអត់ហើមលោកគ្រូ បាទអូបាត់ហើម ស្រកហើមព្រឹក បាទ ឡើងយើងក្តាប់ដៃបាន តែលោកមុនក្តាប់អត់បានទេ បាទ ចាដល់ហូបអស់មកប្រទេសហ្នឹងឯងខ្ញុំក្តាប់ដៃបានហើយជើងខ្ញុំអន់ក្តៅអន់កាហាយ បាទ ហើយតាមក្បាលជង្គង់ខ្ញុំក៏អន់ឈឺ អូអត់ជួយបាច់ជង្គង់ទៀត ចាថាលើកមុន បាទ ទៅខ្ញុំឈូននេះបាក់ជើងមកនេះអត់កើតទេដល់ពេលបានថ្នាំមកផ្អប់នេះឯងបានខ្ញុំធូរបាក់ជើងបាន អញ្ចឹងអស់ប្រហែលអ្នកមីងអាចដើរបានអាចក្រោកឈរខ្លួនឯងបានអត់ប្រើឈើច្រត់ប្រើអី ដល់ពេលខ្ញុំអស់មកផ្អប់ហើយខ្ញុំថែមមកផ្អប់ទៀតអស់ពីរផ្អប់លោកគ្រូ បាទ អស់ពីរផ្អប់ខ្ញុំបានដើរមែនទែន បាត់បាត់ឈឺតាមក្បាលជង្គង់តាមរាមជើងឲ្យអស់ហើយអាកាហាយបាត់ជើងក៏ខ្ញុំបាត់ បាទ ចាបានថាថ្នាំលោកគ្រូនេះប្រកែស័ក្តិសិទ្ធិណាស់បើបងប្អូនណាឈឺដូចខ្ញុំនេះសូមជាវថ្នាំនេះទៅលេបអត់ខុសបំណងទេព្រោះខ្ញុំឈឺណាស់ឈឺក្នុងខ្លួនខ្ញុំខ្ញុំដឹងអត់ខុសបំណងទេនេះថ្នាំនេះ បាទវីហូប ថ្នាំវីហូបនេះបងប្អូនណាឈឺដូចខ្ញុំអត់ខុសបំណងទេសូមតិជាវលេបចោះឈឺឈឺកាហាយឈឺសន្លាក់ដៃសន្លាក់ជើងកាហាយបាត់ដៃបាត់ជើងហើយខ្ញុំឈឺក្បាលទេលោកគ្រូបាត់ទាំងឈឺក្បាល បាទ មុននោះឈឺក្បាលណាស់ឈឺរាល់ថ្ងៃជាប្រចាំ ចឹងឲ្យឆ្អល់ក្នុងពោះអី ឲ្យឆ្អល់ក្នុងពោះបាត់ហើយលោកគ្រូហើយពោះចាស់ពោះខ្ញុំក៏តិចអត់ដាក់ទឹកដូចមុនទេ អញ្ចឹងហ៎ ចាខ្ញុំអរគុណលោកគ្រូណាស់ បាទអញ្ចឹងអ្វីដែលជាការចែករំលែករបស់អ្នកមីងនេះមិនមែនជាការសូកប៉ាន់ឬក៏សំដែងអ្នកមីងណោះ ទេអត់មែនសូកប៉ាន់លោកគ្រូសូកប៉ាន់ខ្ញុំឲ្យប៉ុណ្ណេះឲ្យប៉ុណ្ណោះអត់មែនទេគឺខ្ញុំនិយាយការពិតរបស់ខ្ញុំដែលខ្ញុំឈឺនេះខ្ញុំនិយាយតែការពិតទេដែលខ្ញុំឈឺក្នុងខ្លួនខ្ញុំដឹងខ្ញុំអត់មានថាលោកគ្រូណាមកបញ្ចុះបញ្ចូលឲ្យប្រាក់ឲ្យអុយខ្ញុំអត់ទេលោកគ្រូអត់មានឲ្យអុយខ្ញុំទេ បាទឈឺពិត គាត់ ប្រាកដ បញ្ជូនតែថ្នាំឲ្យខ្ញុំលេប បាទ ខ្ញុំអរគុណលោកគ្រូណាស់ បាទហើយសម្រាប់ការចំណាយវិញអ្នកមីងបើធៀបពីមុនហើយឥឡូវខុសគ្នាទេបាទ ខុសគ្នាណាលោកគ្រូ មកខុសគ្នាណោះ ចា បាទ ខុសណាស់ បាទ នេះអស់តិចទេ បាទ ប៉ុន្តែជាមុនអស់ច្រើនអត់ជាទេ បាទមានសង្ឃឹមមានអីឡើងវិញ ចាខ្ញុំមានសង្ឃឹមឡើងវិញ បាទអញ្ចឹងឥឡូវអ្នកមីងអាចក្រោកឈរបន្តិចមើលដើរបានឬយ៉ាងម៉េចដែរអ្នកមីង ខ្ញុំ បាទ ក្រោកឈរកោកគ្រប់ដើរបានចេះមើល ដើរបានទេណោះដៃជើ ចា ងអី ដៃជើងអុយធម្មតាធូរលោកគ្រូ បាទ តែលើកមុនខ្ញុំថាប៉ាក់ពីនេះមកទៅខ្ញុំសិតតែបតោងចេះបតោងចាប់ចេះឲ្យស្រួលបានខ្ញុំដើរ បាទ តែនេះអត់ទេ បាទហើយលោកពូថាអង្គុយអីតតាគូតងើបមុនណោះពីមុន ចា មែនទេ ងើបងើបគូតមុន បាទឥឡូវផិលហើយ ឥឡូវនេះខ្ញុំភិលហើយខ្ញុំដើរអត់ងើបគូតទេ បាទ ហើយខ្ញុំដើរស្រួលធម្មតាចា ពីមុនអីឃើញថាលើថាអីមានកថាទឹកនោមអីនៅក្បែរខ្លួនហ្នឹងហ៎ ចា ឥឡូវនេះ ឥឡូវនេះអត់ទេ អត់មាននៅចិត្តទេព្រោះខ្ញុំបាត់ដៃបាត់ជើងអីខ្ញុំដើរប្រយតែលើកមុនទៅបាត់ជើងតូចក្រោកចេះទៅក៏ឈឺហើយតែកន្លែងបាត់ជើងក៏ឈឺអង្គុយទៅលោកគ្រូជង្គង់យើងធំបំផុតណាដល់ពេលឈឺចេះខ្ញុំដឹង បាទធ្ងន់ហើយ ចាធ្ងន់ណាស់ បាទ ហើយដល់ពេលយើងអង្គុយបាត់ជើងនេះដាក់អញ្ចេះ បាទ បានបានថាយ៉ាប់ណាស់ ចាឥឡូវឈើច្រត់អី អត់ទេអត់មានឈើច្រត់ទេ ពីមុនមានណោះ ពីមុនមាន លើសាលពូយក គឺទៅផ្ទះពីនោះមកនេះមានឈើច្រត់តែឥឡូវនេះអត់មានទេ បាទអរគុណដល់មីសម្រាប់ការចែករំលែកថ្ងៃ ចា នេះបាទ ចាអរគុណលោកគ្រូ បាទ ចា